នាថ្ងៃទី25ខែសីហាឆ្នាំ2019សម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបានរៀបចំពិធីបូកសរុបការងាររយៈពេល1ឆ្នាំនិងពិធីប្រកាសទទួលស្គាល់សមាជិកភាពគណៈប្រតិបត្តិសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពអនុសាខាក្រុងពោធិ៍សាត់ស្ថិតក្រោមអធិបតីភាពអាយដាមខុយសុខាតំណាងរាស្ត្រមណ្ឌលពោធិ៍សាត់និងជាទីប្រឹក្សាជាន់ខ្ពស់សម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពសាខាខេត្តពោធិ៍សាត់អាយដាមមករ៉ាប្រធានក្រុមប្រឹក្សាខេត្តតំណាងអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អាយដាមប៉ាន់ខែប៊ុនធរនាយករងខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែននិងជាប្រធានប្រតិបត្តិសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពនិងលោកអឹងកំលៀងអភិបាលរងខេត្តនិងជាប្រធានកិត្តិយសសយសសខេត្តពោធិ៍សាត់ដោយមានការចូលរួមពីអាយដាមលោកជំទាវជាទីប្រឹក្សាសយសសសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលក្រុងស្រុកប្រធានអនុប្រធានមន្ទីរជំនាញខេត្តនិងបងប្អូនក្មួយក្មួយសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពសរុប250នាក់នៅបណ្ណាល័យសាមគ្គីវិទ្យាល័យពោធិ៍សាត់យោងតាមលេខ001 19 សសរសយសសខពោធិ៍សសេចក្តីសម្រេចស្តីពីការតែងតាំងសមាជិកគណៈប្រតិបត្តិសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពអនុសាខាក្រុងពោធិ៍សាត់លោកសៀងសុករិទ្ធីជាប្រធានប្រតិបត្តិសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពអនុសាខាខេត្តពោធិ៍សាត់បានធ្វើការបញ្ញាចិត្តដូចខាងក្រោម1ប្រតិបត្តិដោយភក្តីភាពចំពោះប្រទេសជាតិនិងព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំនិងជាប្រធានគណៈបកប្រជាជនកម្ពុជានិងប្រជាពលរដ្ឋដោយឈរលើគោលការណ៍គោរពច្បាប់រដ្ឋធម្មនុញ្ញលិខិតបទដ្ឋានកិត្តិយសនានាគំត្រូលនឹងអនុវត្តតាមមាគាដ៏ថ្លៃថ្លាជាដាច់ខាតរបស់គណៈបកប្រជាជនកម្ពុជា2ប្រកាន់ឲ្យបានខ្ជាប់ខ្ជួននៅសាមគ្គីធម៌សេចក្តីថ្លៃថ្នូរសច្ចធម៌យុត្តិធម៌គុណធម៌សាមគ្គីភាពនិងរួមសុខទុក្ខជាមួយគ្នាក្នុងនាមគ្រួសារតែមួយគឺគ្រួសារគណៈបកប្រជាជនកម្ពុជា3ខិតខំអស់កម្លាំងកាយចិត្តប្រាជ្ញាចំណេះដឹងនិងបទពិសោធន៍ដើម្បីចូលរួមចំណាយពង្រឹងពង្រីកសាមគ្គីភាពផ្ទៃក្នុងបង្កើនកិច្ចសហប្រតិបត្តិការនិងសហការឲ្យបានល្អប្រសើរជាមួយថ្នាក់ដឹកនាំរបស់គណបកប្រជាជនកម្ពុជាក្នុងការគៀងគរនិងអូសទាញយកប្រជាប្រិយភាពពីគ្រប់មជ្ឈដ្ឋានប្រជាពលរដ្ឋពិសេសក្រុមអាជីវករគ្រូបង្រៀនកម្មករនិងពលករចំណាក់ស្រុកជូនគណបកប្រជាជនកម្ពុជាជួយយកចិត្តជំនះឲ្យបានសម្រាប់ការបោះឆ្នោតនាពេលខាងមុខអាយដាមប៉ាន់ខែមុនធននាយករងខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនជាប្រធានប្រតិបត្តិសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពនិងអាយដាមមករាប្រធានក្រុមប្រឹក្សាខេត្តបានមានប្រសាសន៍ថាសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពត្រូវបានប្រសូតចេញពីអតីតក្រមយុវជនសម្ព័ន្ធសេនានីនៅថ្ងៃទី7ខែមករាឆ្នាំ2015ហើយត្រូវបានទទួលការឯកភាពដល់ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាថ្ងៃទី28ខែមីនាឆ្នាំ2016និងបានដាក់ទិសដៅឲ្យសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពត្រូវពង្រីកបណ្ដាញនិងបង្កើតសាខាសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពឲ្យបានគ្រប់រាជធានីខេត្តនៅទូទាំងប្រទេសកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2017គ្រប់ស្រុកទាំងអស់និងបងប្អូនយើងជាយុវជនចំនួនក្រោយត្រូវចេះធ្វើនយោបាយចេះតាមដានស្ថានភាពនយោបាយនិងចេះវាយលុកអាយដាមបានមានប្រសាសន៍បន្តទៀតថាកម្លាំងយុវជនស្រឡាញ់សន្តិភាពគ្រប់រចនាសម្ព័ន្ធសាខានិងអនុសាខានីមួយៗបានបង្ហាញឲ្យឃើញនូវការសហការគ្នាល្អសាមគ្គីនិងឯកភាពផ្ទៃក្នុងយ៉ាងរឹងមាំនេះដោយសារមានការរៀបចំរចនាសម្ព័ន្ធចងក្រងក្បាលម៉ាស៊ីនដឹកនាំយុវជនការប្រមូលគៀងគរកម្លាំងបន្ថែមឲ្យបានកាន់តែច្រើនចូលរួមលើកស្ទួយគាំទ្រនៅគោលនយោបាយនិងស្របទៅនឹងគោលដៅនៃមាគាដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាបានណែនាំយ៉ាងច្បាស់ថា
កតាជ័យជំនះគឺបណ្ដាលមកពីការសាមគ្គីជាធ្លុងមួយបន្ទាប់មកអាយដាមប៉ាន់ខែប៊ុនថនក៏បានប្រកុលជូនសេចក្តីសម្រេចតែងតាំងសមាជិកគណៈប្រតិបត្តិសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពអនុសាខាក្រុងពោធិ៍សាត់នាពេលនោះផងដែរ។